ហារផ្លូវចិត្តភាគ4ពពកមកបាំងព្រះច័ន្ទមួយរយៈពេលខ្លីរួចក៏រសាត់បាត់ទៅរឿងរ៉ាវទាំងឡាយមកដល់ជីវិតអ្នកមួយរយៈពេលរួចក៏កន្លងហួសទៅមិននៅជាមួយអ្នកយូរទេតែបើអ្នកអោបក្រសោបវាទុករឿងសៅមងនោះនឹងនៅជាមួយអ្នកយូរមិនខានអ្នកខ្លះរសេមរសាមច្រើនសម្រេចចិត្តមិនច្បាស់លាស់យូរយូរទៅក្លាយជាទម្លាប់មិនល្អធ្វើឲ្យចិត្តសាំញ៉ាំច្រើនគិតឲ្យបានច្បាស់បើរើសមួយណាឲ្យប្រកាសមួយនឹងកុំដូរចុះដូរឡើងដល់ផ្លូវបត់អ្នកត្រូវតែសម្រេចចិត្តបត់ឆ្វេងឬក៏ត្រូវបត់ស្ដាំរើសបានតែមួយយៈក្នុងល្ខោនមិនគួរឲ្យខ្លាចដូចយៈក្នុងចិត្តពោលគឺកំហឹងនោះទេកំហឹងបានដុតចិត្តអ្នកឲ្យក្តៅក្រហល់ក្រហាយហើយរាលដាលភាពក្តៅក្រហាយនោះដល់អ្នកដទៃទៀតផងកំហឹងនាំឲ្យអ្នកសាងកំហុសដែលនាំឲ្យមានវិបដិសារៈនៅពេលក្រោយនិងបង្កជាពីវេរាវែងឆ្ងាយទៅក្នុងអនាគតរូបស្អាតតែចិត្តអាក្រក់ចាត់ទុកជាមនុស្សអាក្រក់រូបមិនស្អាតតែសន្តានចិត្តល្អចាត់ទុកជាមនុស្សល្អអ្នកខ្លះសម្បូរបុណ្យរូបក៏ស្អាតចិត្តក៏ល្អតែអ្នកខ្លះខ្វះបុណ្យចាស់កើតមករូបមិនស្អាតហើយថែមទាំងចិត្តអាក្រក់ទៀតគឺមិនបានធ្វើបុណ្យថ្មីផឹកសុរានាំឲ្យខាតទ្រព្យខូចសុខភាពខ្សោយសតិហើយអាយុខ្លីមនុស្សភាគច្រើនដឹងដែរតែនៅចង់សប្បាយទម្រាំដឹងខ្លួនមេរោគពេញខ្លួនហួសពេលបាត់ទៅហើយមនុស្សចាស់ផឹកបង្ហាញក្មេងក្មេងក៏ផឹកតាមសុរាបំផ្លាញព្រលឹងមនុស្សហើយបំផ្លាញព្រលឹងជាតិអាហារផ្លូវចិត្តភាគ4ការនិយាយស្ដីដោយខ្វះការពិចារណាក្លាយជាអាវុធប្រហារផ្លូវចិត្តអ្នកដទៃផងជាទឹកបន្សាបតម្លៃខ្លួនឯងផងនិងជាបាបកម្មផងរៀនរក្សាសម្ដីអ្នកឲ្យបានល្អព្រោះវាឆ្លុះបញ្ចាំងពីតម្លៃរបស់អ្នកផ្ទាល់ពេលបុណ្យឲ្យផលអ្នកជួបរឿងល្អដែលគេតែងតែហៅថារាសីឡើងតែពេលបាបឲ្យផលអ្នកជួបរឿងមិនល្អដែលគេតែងហៅថារាសីចុះចង់បានរាសីខ្ពស់រៀនធ្វើចិត្តឲ្យជ្រះថ្លាកាយវាចាឲ្យល្អបើខ្សោយបុណ្យចាស់កុំភ្លេចខំសាងបុណ្យថ្មីរលកទឹកឡើងចុះតាមដំណើរនៃធម្មជាតិរឿងល្អរឿងអាក្រក់ចេញចូលតាមកម្លាំងកម្មអ្វីអ្វីមិនទៀងទាត់ទេកើតហើយត្រូវរលត់ទៅវិញកុំចាប់ប្រកាន់វាមាំពេកអីព្រមឲ្យវារលត់ទៅចុះ សេចក្តីស្លាប់គ្មានអ្នកណាត្រូវការតែក៏គ្មានអ្នកណាជៀសរួចឡើយទ្រព្យសម្បត្តិជាទីពឹងពំនាក់នៅពេលបច្ចុប្បន្នបុណ្យកុសលជាទីពឹងពំនាក់ក្នុងដំណើរសង្សារវដ្តក៏មានសេចក្តីប្រមាទក្នុងការសាងបុណ្យឡើយទ្រព្យបន្តិចបន្តួចមិនអាចយកទៅតាមខ្លួនអ្នកស្លាប់បានឡើយខំរកទ្រព្យដើម្បីចិញ្ចឹមជីវិតតែកុំភ្លេចសន្សំបុណ្យគ្រាន់បានជាទីពឹងទៅក្នុងលោកខាងនេះពាក្យថាកាត់ចិត្តស្រួលថាតែពិបាកធ្វើសតិប្រាប់ចិត្តឲ្យចាកចេញពីរឿងចាស់មកគិតរឿងថ្មីបញ្ញាពន្យល់ចិត្តឲ្យព្រមទទួលយកការពិតធម៌ពីរគឺសតិបានដល់ការរលឹកដឹងសម្បជញ្ញៈបានដល់បញ្ញាជាធម៌មានឧបការៈច្រើនសម្រាប់ជីវិតរស់នៅជំងឺផ្លូវចិត្តធ្វើឲ្យអ្នកល្វើយអស់កម្លាំងលែងឃ្លានបាយលែងឃ្លានទឹកអ្នកត្រូវប្រឹងងើបឡើងខំញ៉ាំខំដើរទៅមុខជំនះភាពទន់ជ្រាយនៃរាងកាយពង្រឹងកម្លាំងចិត្តអ្នកនឹងអាចយកឈ្នះវាមិនខានកាលនៅក្មេងមិនសូវចេះគិតតែសប្បាយច្រើនពេលធំឡើងគិតច្រើនបែរជាសប្បាយតិចគិតច្រើនចុះតែគិតឲ្យត្រូវគិតឲ្យល្អគិតប្រកបដោយបញ្ញាការគិតនោះនាំមកនូវសេចក្តីសុខមកវិញអាហារផ្លូវចិត្តភាគ4ពពកមកបាំងប្រច័នមួយរយៈពេលតូចរួចក៏រសាត់បាត់ទៅរឿងរ៉ាវទាំងឡាយមកដល់ជីវិតអ្នកមួយរយៈពេលរួចក៏កន្លងហួសទៅមិននៅជាមួយអ្នកយូរទេតែបើអ្នកអោបក្រសោបវាទុករឿងសៅហ្មងនោះនឹងនៅជាមួយអ្នកយូរមិនខានអ្នកខ្លះរស៊ីមរសាមច្រើនសម្រេចចិត្តមិនច្បាស់លាស់យូរទៅក្លាយជាទម្លាប់មិនល្អធ្វើឲ្យចិត្តសាំញ៉ាំច្រើនគិតឲ្យច្បាស់បើរើសមួយណាឲ្យប្រកាសមួយនឹងកុំដូរចុះដូរឡើងដល់ផ្លូវបត់អ្នកត្រូវតែសម្រេចចិត្តបត់ឆ្វេងឬបត់ស្ដាំរើសបានតែមួយបុណ្យជួយអ្នកឲ្យជួបមនុស្សល្អឲ្យសម្រេចចិត្តត្រូវឲ្យការងារងាយនឹងបានសម្រេចផលព្យាយាមសាងបុណ្យឲ្យបានរឿយរឿយបុណ្យមិនភ្លេចម្ចាស់វាទេរបៀបគិតឆ្នៃជីវិតអ្នកបើអ្នកទម្លាប់គិតបែបណាខ្សែជីវិតអ្នកនឹងធ្លាក់ក្នុងគន្លងនោះដែរទម្លាប់សន្សំចិត្តល្អចិត្តជាកុសលចិត្តតស៊ូព្យាយាមធ្វើវាឲ្យជាទម្លាប់ក្នុងជីវិតអ្នកអ្នកខ្លះអង្គុយបង្កើតរឿងមកបន្លាចចិត្តខ្លួនឯងអ្នកមិនអាចគ្រប់គ្រងអនាគតកាលបានទាំងស្រុងទេប្រុងប្រៀបតែក៏ត្រូវចេះព្រមតាមជាក់ស្ដែងទើបមិនសូវកើតទុក្ខខ្លាំង ចិត្តមួម៉ៅច្រើន ទៅរារាំងបុណ្យចាស់មិនងាយឲ្យផលបុណ្យខ្លាចមុខអ្នកមួម៉ៅច្រើនរូបស្អាតតែចិត្តអាក្រក់ចាត់ទុកជាមនុស្សអាក្រក់រូបមិនស្អាតតែសន្តានចិត្តល្អចាត់ទុកជាមនុស្សល្អអ្នកខ្លះសម្បូរបុណ្យរូបក៏ស្អាតចិត្តក៏ល្អអ្នកខ្លះខ្វះបុណ្យចាស់កើតមករូបមិនស្អាតហើយចិត្តអាក្រក់ទៀតព្រោះមិនបានធ្វើបុណ្យថ្មីវាសនាជីវិតមនុស្សម្នាក់ម្នាក់ខ្ពស់ទាបមិនដូចគ្នាទេតាមកម្លាំងបុណ្យនិងការព្យាយាមពេលបច្ចុប្បន្នរីករាយនឹងអ្វីដែលអ្នករកបានជួយដល់អ្នកខ្វះខាតសប្បាយចិត្តចំពោះសេចក្តីសុខរបស់អ្នកដទៃពេលស្លាប់ទៅគ្មានយកអ្វីទៅតាមខ្លួនបានបន្តិចបន្តួចឡើយមិត្តភាពជាផ្នែកដ៏សំខាន់នៃជីវិតការជ្រើសរើសមនុស្សត្រូវដែលលោកហៅថាកល្យាណមិត្តអាចជួយកំណត់ជោគវាសនាជីវិតអ្នកបានមនុស្សមិនល្អនាំឲ្យយើងកើតបាបដែលធ្វើឲ្យយើងអន្តរាយឆ្លៀតពេលមើលថែរក្សាផ្លូវចិត្តអ្នកកុំបណ្ដោយឲ្យវារងគ្រោះខ្លាំងរហូតពិបាកសង្គ្រោះកុំរវល់ដល់ថ្នាក់រកពេលស្លាប់មិនបានកុសលធម៌គុណធម៌ជាជំរកដ៏ប្រសើរជាគ្រឿងការពារជាគ្រឿងអលង្ការរបស់ចិត្តអានេះគាត់សួរថាធ្វើយ៉ាងណាកំចាត់រោគច្រណែនបានអានឹងក៏យើងយល់ពីកម្មផលដែរញាតិញោមឧទាហរណ៍ថាយើងកំណត់ដឹងគេជួបរឿងល្អគេរកស៊ីមានគេរកស៊ីបានដោយសារគេមានបុណ្យរបស់គេក្នុងលោកនេះវាអត់មានរឿងចៃដន្យរឿងព្រះអតិទេពស្រឡាញ់អ្នកនេះជាងនោះជាងអីអត់ទេរឿងអ្នកណាសាងហេតុអីទទួលបានផលនឹងយើងសាងហេតុបានប៉ុណ្ណឹងយើងទទួលបានផលប៉ុណ្ណឹងហើយបើយើងចង់បានច្រើនជាងនឹងយើងប្រឹងសំបុណ្យសំកុសលទៅមុខទៀតទៅហើយគេមានសម្ពាយបុណ្យរបស់គេយើងមានសម្ពាយបុណ្យរបស់យើងអញ្ចឹងយើងហាត់ពុតលួតដំអូយកុំចំណែនអីបុណ្យគេទេអូយអនុមោទនាបុណ្យគាត់ហើយពីដើមមកមិនដឹងជាគាត់ចិញ្ចឹមម៉ែចិញ្ចឹមឪធ្វើទានរក្សាសិលមិនបានគាត់ជួបរឿងល្អមិនសូវជួបរឿងអាក្រក់ទេហើយរស់ស៊ីចេះតែបានចេះតែមានអូខ្ញុំសរសើរបុណ្យគាត់ហើយប៉ុន្តែឧទាហរណ៍ថាបើគាត់រមានបានដោយទុច្ចរិតអាក្រក់អាហ្នឹងអត់មានចិត្តចំណែនទេប៉ុន្តែនឹកអាណិតក្នុងចិត្តថាគាត់សន្សំថ្នាំពឹសគាត់សន្សំជាតិពុលថ្ងៃក្រោយគាត់ត្រូវទទួលផលវិញអាណិតគាត់ធ្វើម៉េចដូចថាបើមានពេលអាចនឹងណែនាំបានណែនាំមិនណែនាំបានទេអានឹងមានតែមានចិត្តឧបេក្ខាសត្វលោកមានកម្មជារបស់ខ្លួនអញ្ចឹងជាសរុបមកវិញយើងមានស្មារតីសតិដឹងខ្លួនថាអូចិត្តអញចំណែនដឹងថាអានឹងខុសហើយអានឹងភ្លើងឯងអានឹងសត្រូវមករំខានផ្លូវចិត្តរបស់យើងមិនអោយផឹងប្រែងខ្លួនឯងទេហើយមានសតិអញ្ចឹងមានសតិថាហ្នឹងសត្រូវយើងភ្លើងទេហើយបានមានបញ្ញាមួយបញ្យល់ឥឡូវណាហើយបនគេទេចំណែនទៅក៏មិនបានអីមកយើងដែរមានតែអបអរសាទរអនុមោទនាបនរបស់គាត់ទៅប៉ុន្តែញាតិញោមមួយដែរប្រុងប្រយ័ត្នដែរញាតិញោមកុំអួត កុំបង្ហាញបង្ហោះបង្ហើវានាំឲ្យមនុស្សកើតបាបដែរណាញាតិញោមពេលខ្លះណាមិនខាត់ថាមិនឲ្យញាតិញោមប្រើប្រាស់ទេប៉ុន្តែពេលខ្លះយើងបង្អួតបង្អពេកវាធ្វើឲ្យប៉ះពាល់អារម្មណ៍អ្នកដតីអីចឹងដែរអាហ្នឹងយើងគួរប្រយ័ត្នប្រយែងដែរណាញាតិញោមណាបាទដើម្បីការពារផ្លូវចិត្តយើងផងការពារផ្លូវចិត្តគេផងអឺបើញាតិញោមខ្លះថាអេលុយកណាទ្របកណាកណាធ្វើអីក្បែរមិនអីទេប៉ុន្តែគាត់ថាវានាំឲ្យកើតចឹងកើតការចំណែននិន្ទាអីអីចឹងទៅនាំឲ្យកើតបាបចឹងយើងសុខចិត្តប្រើប្រាស់ទ្របដែលមានហ្នឹងឲ្យជាប្រយោជន៍ដល់មនុស្សដល់សង្គមអាហ្នឹងបានបនបានបនបន្ថែមពីលើបនចាស់របស់យើងទៀតអនុមោទនាពីថ្ងៃមុនអាត្មាទៅកម្មវិធីសិក្ខាសាលានៅពេញហួតនៅសល់សំណួរឆ្លើយមិនអស់សំណួរមួយគាត់សួរថាតើមានទម្លាប់អ្វីដែលអាចគ្រប់គ្រងចិត្តពីឥទ្ធិពលអវិជ្ជមានខាងក្រៅបានអឺរឿងរ៉ាវខាងក្រៅយើងគ្រប់គ្រងមិនបានទេប៉ុន្តែយើងអាចរៀនរក្សាគ្រប់គ្រងចិត្តខ្លួនឯងបើក្នុងធម៌លោកឲ្យមានការសង្រួមឥន្ទ្រីដូចថាញាតិញោមនេះជាពិសេសនេះយើងប្រើ social media Facebook Instagram ហើយយើងគិតទៅពីចុចអូសទៅអូសមកអូសទៅអូសមកយើងឃើញវាវល់គេជេរគ្នាគេបញ្ចោគ្នាគេប្រៀបធៀបគ្នាហើយដល់អញ្ចឹងយើងនេះវាវល់តាមគេដែរអញ្ចឹងសង្រួមកុំឲ្យចេះតែប្រឡែងចិត្តនឹងទៅក្នុងរឿងវល់ហ្នឹងអញ្ចឹងយើងទាញមកវិញមករៀនមកសូត្រមកជជែកពិភាក្សារឿងដែលជារឿងមានប្រយោជន៍ទៅអាហ្នឹងវាអត់សូវទទួលរងផលអវិជ្ជមានពីរឿងខាងក្រៅហ្នឹងឯងនិយាយចឹងមិនបានន័យថាហាមមិនឲ្យតាមដានមើលទេមើលអាណាវាជាប្រយោជន៍អាណាដែលថាវាផ្ដល់ឱកាសឲ្យយើងដឹងរឿងសុខរឿងទេសឬក៏ថាអភិវឌ្ឍខ្លួនចឹងណាបាទក្នុងខ្លះគេជេរបចោគ្នាយើងចេះតែទៅតាមដែរវាមិនខូចខួរក្បាលយើងហ្នឹងញាតិញោមបើយើងប្រមូលដល់សម្រាមដាក់ខួរក្បាលអាហ្នឹងទី1ទី2យោនិសោមនសិការៈការធ្វើទុកក្នុងចិត្តឧទាហរណ៍ថាយើងទទួលរឿងហ្នឹងមកហើយបើយើងមិនចេះគិតណាមូម៉ៅក្តៅក្រហាយឧបមាថាមានសម្រាមមានស្លឹកឈើហើយបើយើងមិនចេះឆ្នៃវាកើតសម្រាមពេញផ្ទះដែរបើឆ្នៃកើតទៅជាជីកំប៉ុសអីចឹងណាយ៉ាងណាអារម្មណ៍ខាងក្រៅហ្នឹងអារម្មណ៍ល្អអារម្មណ៍មិនល្អជួបហើយអូគិតតែណាសង្ខារអញ្ចឹងជីវិតហ្នឹងអញ្ចឹងជួបរឿងល្អខ្លះមិនល្អខ្លះជួបរឿងល្អកំណត់ដឹងអាហ្នឹងផលបុណ្យជួបរឿងមិនល្អអឺបាបឥឡូវតែដោះស្រាយជីវិតហ្នឹងអញ្ចឹងព្រះក៏ជួបរឿងបញ្ហាពិបាកដែរអញ្ចឹងវាអត់មានរឿងអីទៅត្អូញត្អែទេជីវិតហ្នឹងវាត្រូវតែអញ្ចឹងខណ្ឌ5នេះដាក់វិញ្ញាសាឲ្យយើងត្រូវឆ្លងកាត់រឿងពិបាកអញ្ចឹងអញ្ចឹងយើងអត់កើតទុកទោមនស្សខ្លាំងទេអញ្ចឹងអឺយើងមិនអាចខាត់រឿងក្រៅបានទេប៉ុន្តែយើងអាចមានសតិមានស្មារតីព្រមតាមហេតុរឿងរ៉ាវគ្រប់យ៉ាងសុទ្ធតែមានហេតុគ្រប់គ្រាន់ទើបកើតឡើងបានរឿងល្អកើតព្រោះអំពើល្អដែលអ្នកបានសាងរឿងអាក្រក់កើតព្រោះកម្មអាក្រក់ដែលអ្នកបានប្រព្រឹត្តគ្មានអ្វីជារឿងចៃដន្យទេបុគ្គលសាងនៅកម្មណារមែងទទួលផលនៃកម្មនោះវិញមិនខានគ្មានអ្នកណាម្នាក់អាចរត់គេចពីកម្លាំងកម្មបានឡើយបើអ្នកបានធ្វើទានរក្សាសិលចម្រើនបុណ្យច្រើនពីអតីតមកលោកអ្នកក៏បានជួបរឿងល្អច្រើនសេចក្តីសុខច្រើនទៅតែបើអ្នកមិនបានសាងបុណ្យមកពីអតីតច្រើនទេកើតមកជាតិនេះក៏ខ្វះមុខខ្វះក្រោយមិនសមប្រកបដូចគេអ្នកខ្លះនៅពេលបច្ចុប្បន្នធ្វើល្អច្រើនតែដោយសារសេះសល់ផលកម្មចាស់ក៏ត្រូវទទួលរងផលនៃកម្មនោះរហូតស្រាកស្រានទើបអាចទទួលផលបុណ្យថ្មី ដែលខ្លួនធ្វើនៅពេលបច្ចុប្បន្ននេះវិញបើជួបបញ្ហាហើយត្រូវហ៊ានប្រឈមមុខដោះស្រាយដោះស្រាយដោយស្មារតីដោះឲ្យអស់ពីសមត្ថភាពហើយបើដោះបានប៉ុណ្ណាក៏ត្រូវចេះព្រមទទួលតាមប៉ុណ្ណឹងទៅកុំត្អូញត្អែពេកអីផលនៃកម្មដែលយើងបានប្រព្រឹត្តទេដោះហើយត្រូវដើរទៅមុខទៀតកុំស្ពាយរឿងតាមខ្លួនច្រើនពេក មានញាតិញោមខ្លះដូចថាគាត់អត់ទាន់បានមើលថែម៉ែឪឲ្យបានត្រឹមត្រូវឬក៏គ្រួសាររបស់គាត់នឹងបាត់បង់ទាំងដែលមិនបានលាគ្នាត្រឹមត្រូវអញ្ចឹងគាត់មិនអស់ចិត្តគាត់នៅតែដេកគិតថាបើអញ្ចេះទៅមានអីបើអញ្ចោះទៅមានអីឬក៏គាត់ថាដូចថាពេលឈឺនឹងទៅរកពេទ្យនេះខុយរកពេទ្យនោះខុយអញ្ចឹងមមរកពេទ្យត្រូវហួសពេលបាត់អញ្ចឹងគាត់ស្ដីបន្ទោសខ្លួនឯងថាងបើអញ្ចេះទៅវិញមានអីបើទៅពេទ្យនោះបដ ாய் ទៅមានអីប៉ុន្តែរឿងនោះវាហួសទៅហើយវាមនុស្សនឹងស្លាប់បាត់ទៅហើយបើយើងមិនរកវិធីសាស្ត្រដោះទុកពីខ្លួនឯងទៅយើងសោកសៅយើងនៅតែស្ដីបន្ទោសយើងនៅតែមានវិបដិសារីធ្វើឲ្យយើងមិនស្រឡះបើអ្នកស្លាប់ទៅនឹងដឹងថាយើងនៅអញ្ចឹងក៏គាត់មិនស្ងប់ចិត្តដែរហើយយើងខ្លួនឯងនឹងអ្នកដែលមិនស្ងប់ចិត្តនឹងគាត់ស្លាប់ទៅគាត់ទៅបដិសន្ធិក្នុងភពថ្មីទៀតហើយទៅលើឬក៏ទៅក្រោមអានឹងអាស្រ័យលើកម្លាំងកម្មរបស់គាត់អាស្រ័យលើផ្លូវចិត្តរបស់គាត់នៅពេលដែលមុននឹងស្លាប់ហ្នឹងហើយបើគាត់មានខ្មែរយើងចូលចិត្តហៅថាអារម្មណ៍ល្អបើនៅក្នុងធម៌មរណាសន្នជីវ័នជីវ័នចិត្តមុននឹងស្លាប់ហ្នឹងល្អអាហ្នឹងគាត់ទៅក្នុងសុគតិភពទៅបើមរណាសន្នជីវ័នជីវ័នចិត្តមុននឹងស្លាប់ហ្នឹងមិនល្អភ័យព្រួយជាប់ជំពាក់រវើរវាយអាហ្នឹងទៅក្នុងអបាយភូមិហើយអញ្ចឹងវាតើថាឲ្យយើងរៀបចំចិត្តគំនិតជូនដំណើរគាត់នឹងឲ្យបានស្រួលទៅឲ្យគាត់បាននឹកដល់គុណពុទ្ធពធប្រសង្ឃមានសិលជាទីពឹងរំលឹកដល់បុណ្យកុសលដែលគាត់បានធ្វើឲ្យគាត់ផ្ចង់ចិត្តទៅដូចថាយើងខាត់ការយំសោកអីមិនបានទេប៉ុន្តែត្រូវតែត្រៀមរៀបចំឲ្យអ្នកដែលចិត្តស្លាប់នឹងមានអារម្មណ៍ល្អមានចិត្តនឹងស្ងប់រងាប់កុំឲ្យរវើរវាយអឺថាដូចឮសំឡេងយើងយំយើងសោកទៅគាត់អាចមានចិត្តនឹងរវើរវាយមិនស្ងប់អានឹងកតិកំណើតក្នុងជាតិបន្ទាប់នឹងមិនល្អហើយអញ្ចឹងបានជាបរមរានខ្មែរយើងឲ្យមានអ្នកមកសូត្រធម៌អ្នកមកឲ្យធម៌អីចឹងទៅដើម្បីឲ្យគាត់នឹងបានផ្ចង់ចិត្តទៅក្នុងអារម្មណ៍នាំឲ្យជ្រះថ្លាហ្នឹងឲ្យស្ងប់រងាប់ផ្លូវចិត្តហ្នឹងអាហ្នឹងបានកតិកំណើតក្នុងជាតិបន្តហ្នឹងបានខ្ពង់ខ្ពស់បានប្រសើរប៉ុន្តែចង់លើកមកហ្នឹងថាបើឧទាហរណ៍ថាគាត់ធ្វើដំណើរទៅហើយអ្វីដែលយើងអាចធ្វើបានយើងមានតែជូនដំណើរដោយបុណ្យដោយកុសលធ្វើនៅតេខេណានុបទានឧទ្ទិសជូនគាត់រឿយរឿយមិនចាំបាច់ថា7ថ្ងៃ100ថ្ងៃអីទេពេលណាថ្ងៃសិលមានប្រសង់និមន្តបិណ្ឌបាតឬក៏មានឱកាសធ្វើចង្ហាន់ទៅវត្តប្រគេនចំពោះប្រសង់ឬក៏អ្នកណាអ្នកមានសិលអ្នកធំត្រូវឧទ្ទិសជូនគាត់ទៅពុកអីម៉ែអីបងអីខ្ញុំសូមឧទ្ទិសបុណ្យជូនបងជូនពុកជូនម៉ែសូមឲ្យពុកម៉ែជួយមកទទួលចំណែកបុណ្យនេះឲ្យសូមឲ្យបានសេចក្តីសុខចោះហើយបើនឹកគាត់ពេលយប់ឧទ្ទិសពេលយប់ទៅនឹកដល់ពេលថ្ងៃឧទ្ទិសពេលថ្ងៃទៅហើយបើមានទ្រព្យសម្បត្តិច្រើនសមរម្យកសាងសមិទ្ធផលណាជាប្រយោជន៍សាធារណៈហើយឧទ្ទិសកុសលជូនទៅពុកឲ្យម៉ែឲ្យខ្ញុំបានធ្វើគាត់ធ្វើសាលាធ្វើផ្លូវអញ្ចឹងសូម ជូនកុសលឧទ្ទិសជូនដល់ពុកដល់ម៉ែទទួលត្រេកអរបុណ្យរបស់ខ្ញុំហើយសូមឲ្យបានសេចក្តីសុខចោះអាហ្នឹងសមិទ្ធផលធំទៅយើងក៏សប្បាយចិត្តបានច្រើនបុណ្យក៏បានច្រើនឧទ្ទិសកុសលជូនគាត់ហ្នឹងក៏បានច្រើនដែរជំនួសដោយការសោកសៅវិបដិសារីស្ដីបន្ទោសខ្លួនឯងទៅជាការឧទ្ទិសបុណ្យកុសលផ្សាយមេត្តាផ្សាយសេចក្តីស្រឡាញ់ឲ្យគាត់វិញជំនួសអញ្ចឹងយើងវាធូរស្បើយពីសេចក្តីសោកនឹងបដាបដាទៅពីព្រោះយើងបានកម្លាំងបុណ្យកម្លាំងការផ្សាយមេត្តាកម្លាំងនៃបញ្ញានេះជំនួសដោយការអង្គុយសោកសៅឬក៏ដេកយំពីព្រោះអាការដេកយំសោកសៅហ្នឹងនៅក្នុងធម៌អឺព្រះអង្គសម្ដែងថាมันបានជាប្រយោជន៍សំបីបន្តិចបន្តួចដល់អ្នកស្លាប់អត់មានបានទេទោះជាយើងយំអស់ទឹកភ្នែកស្គមរីងរៃស្លាប់ទាំងខ្លួនទៅទៀតក៏អត់បានអីជាប្រយោជន៍ដល់អ្នកស្លាប់នឹងដែរអាហ្នឹងជាបុថុជនវាមានហើយយំសោកស្ដាយសំណោះហ្នឹងយើងខត់បានប៉ុន្តែយើងត្រូវមានបញ្ញាកំណត់ដឹងថាយើងដូរវិញទៅពីការយំសោកមិនបានជាប្រយោជន៍ហ្នឹងទៅជាការឧទ្ទិសបុណ្យណានឹកគាត់ពេលយប់នឹកគាត់ពេលថ្ងៃអើយពុកឲ្យម៉ែខ្ញុំបានធ្វើបុណ្យពីថ្ងៃមុនពីព្រឹកមិញណាពុកម៉ែសូមទទួលបុណ្យពីខ្ញុំហើយសូមឲ្យបានសេចក្តីសុខចុះអញ្ចឹងហើយយើងវាបានផ្សះផ្សាបេះដូងទ្រូងយើងផ្លូវចិត្តយើងហើយចំណែកបុណ្យហ្នឹងបើគាត់ដឹងគាត់ឮគាត់ទទួលគាត់បានត្រេកអរគាត់បានសុខដោយសារកម្លាំងបុណ្យរបស់យើងបន្ថែមលើបុណ្យរបស់គាត់នឹងទៅទៀតអញ្ចឹងគាត់តែយើងរៀនដោះលែងខ្លួនឯងពីសេចក្តីសោកកុំគិតថាបើអញ្ចេះទៅមានអីបើអញ្ចោះទៅមានអីអាហ្នឹងអត់អាចបានទេបើនិយាយពីប្រៀបធៀបពីជាគៀងវិញអស់ព្រេងហើយជីវិតរបស់គាត់អស់បុណ្យហើយអញ្ចឹងទោះជាមិនក៏ត្រូវតារលត់ដែរដូចជាស្លឹកឈើទុំវាជ្រុះហើយថ្ងៃទៅពេលល្ងាចវាលិចយំយំក៏វាលិចដែរស្លឹកឈើវាជ្រុះហើយយើងយំក៏វាជ្រុះដែរយ៉ាងណាជីវិតរបស់មនុស្សយើងនឹងវាមានកម្លាំងបុណ្យណាប្រេងបុណ្យជាគៀងជីវិតរបស់យើងនឹងវាតិចច្រើនតាមអ្វីដែលគាត់បានសាងមកអញ្ចឹងយើងមិនអាចបខំថាហេបើចេះទៅមានអីហេបើចុះទៅមានអីរឿងហ្នឹងវាហួសហើយវាចប់ហើយយើងចាត់ទុកថាជាគៀងជីវិតរបស់គាត់បានផុតរលត់ហើយចឹងយើងជូនដំណើរបុណ្យឲ្យគាត់បានសុខទៅថ្ងៃមុខទៅទៀតទៅជាតិមុខទៅទៀតដោយការឧទ្ទិសបុណ្យរឿយៗទៅជូនគាត់តែអាហ្នឹងជាអ្វីដែលយើងអាចធ្វើបានដើម្បីផ្សះផ្សាចិត្តយើងផងហើយជាប្រយោជន៍សេចក្តីសុខដល់គាត់ទៅក្នុងភពខាងមុខផងអាត្មាសង្កេតឃើញញាតិញោមមួយចំនួនធំដែរគាត់ធ្វើរវាយគាត់ដេកមិនលក់គាត់ពិបាកចិត្តគាត់ឆេវឆាវគាត់មួម៉ៅគាត់ stress អានឹងដោយសារយើងបដែតបដោយចិត្តនឹងយូរពេកមិនមានអង្គរៈការពារចិត្តកុំឲ្យសត្រូវមកធ្វើបាបដុតបំផ្លាញសេចក្តីសុខក្នុងចិត្តណាសំដៅទៅលើសតិស្មារតីដែលព្រះពុទ្ធឲ្យយើងរៀនយកសតិស្មារតីនឹងមកនៅក្នុងខ្លួនយើងជាប្រចាំចិត្តគិតអីកំពុងតែនិយាយអីកំពុងតែធ្វើអីកំពុងតែញ៉ាំអីកំពុងតែចូលបន្ទប់ទឹកឬក៏ធ្វើសកម្មភាពប្រចាំថ្ងៃហ្នឹងដូចថាយើងប្រឡែងខ្លួនចោលអត់សតិរវើរវាយធ្វើភ្លឹកភ្លឹកដូចថាព្រលឹងអត់នៅក្នុងខ្លួនណាកំពុងតែធ្វើនេះប៉ុន្តែចិត្តរត់ទៅឯណាឯណីទៅប្រេះទៅបដាស់ហើយទៅកាលណាយើងបដោយចិត្តចឹងរឿយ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 ទៅវាអត់មានស្មារតីនៅខ្លួនធ្វើឲ្យយើងបាត់បង់សមត្ថភាពក្នុងការគ្រប់គ្រងការគិតរបស់យើងរហូតដល់ថ្នាក់យើងមិនចង់គិតចិត្តហ្នឹងក៏វានៅវិលខ្ញាល់អញ្ចឹងទៅរហូតដល់អ្នកខ្លះគេមិនលក់ឬក៏ធ្វើឲ្យពិបាកនឹងគ្រប់គ្រងអារម្មណ៍ខ្លួនឯងហ្នឹងអញ្ចឹងតើយើងរៀនបង្កើនស្មារតីនឹងក្នុងជីវិតប្រចាំថ្ងៃហ្នឹងការធ្វើសមាធិក៏ជួយច្រើនដែរពីព្រោះសមាធិទាញស្មារតីមកផ្ចង់នឹងអារម្មណ៍កម្មដ្ឋានណាមួយឧទាហរណ៍ថាខ្យល់នឹងហើមចេញខ្យល់នឹងហើមចូលអញ្ចឹងជាដើមអញ្ចឹងយើងបង្កើនទ័ពស្មារតីនឹងឲ្យច្រើនដើម្បីត្រួតពិនិត្យមើលដំណើររបស់ចិត្តនឹងឧទាហរណ៍ទៅកំពុងតែ មើលដង្ហើមចេញដង្ហើមចូលដង្ហើមចេញដង្ហើមចូលវាស្រាប់តែគិតចេញទៅអានេះខ្ចីលុយអញអានោះថាឲ្យអញអីចឹងទៅយើងដឹងអូចិត្តអញរត់ចេញពីដង្ហើមអញ្ចឹងហៅត្រឡប់មកវិញស្មារតីហ្នឹងអ្នកហៅត្រឡប់មកវិញដង្ហើមចេញដង្ហើមចូលដង្ហើមចេញដង្ហើមចូលអញ្ចឹងកងទ័ពការពារចិត្តហ្នឹងវាច្រើនសតិស្មារតីហ្នឹងវាច្រើនអញ្ចឹងអត់ឲ្យចិត្តហ្នឹងរងគ្រោះដោយសារអារម្មណ៍ខាងក្រៅខ្លាំងពេកទេហើយយើងអាចបង្កើនស្មារតីក្នុងជីវិតប្រចាំថ្ងៃឧទាហរណ៍ថាដើរឲ្យមានស្មារតីថាយើងដើរយើងអង្គុយយើងនិយាយស្ដីហ្នឹងឲ្យវាមានព្រលឹងនៅខ្លួននេះជាភាសាខ្មែរភាសាធម៌គឺឲ្យមានស្មារតីនៅខ្លួនដឹងថាអាត្មាអញកំពុងតែអង្គុយអាត្មាអញកំពុងតែនិយាយអាត្មាអញកំពុងតែធ្វើសកម្មភាពនេះធ្វើសកម្មភាពនោះបើសតិស្មារតីនឹងនៅនឹងខ្លួនបានច្រើនចិត្តអ្នកនឹងអត់សូវរវើរវាយចិត្តអ្នកនឹងអត់សូវហោះចេញពីខ្លួនទេអញ្ចឹងអ្នកនឹងអត់សូវទទួលរងគ្រោះដោយសារអារម្មណ៍គីខាងក្រៅមកដុតរួលឲ្យក្តៅក្រហាយទេដែលចិត្តរបស់យើងក្តៅក្រហល់ក្រហាយហ្នឹងដោយសារយើងចេះតែប្រឡែងខ្លួនអត់មានអ្នកការពារសោះគេនិយាយស្ដីតិចតិចក្តៅកើតទុកអស់មួយអាទិត្យពីរអាទិត្យទៅទៅជួបរឿងឯណាមិនពេញចិត្តទៅដេកពិបាកចិត្តអស់មួយអាទិត្យពីរអាទិត្យទៅគ្រាន់តែទៅអានឬក៏ជួបបញ្ហាអីចឹងទៅគឺថាវល់វិលនៅក្នុងខ្លួនហ្នឹងធ្វើឲ្យអាចិត្តហ្នឹងវាអត់មានប្រព័ន្ធការពារសោះស្អីក៏អាចលួចប្លន់សេចក្តីសុខស្អីក៏អាចធ្វើឲ្យចិត្តហ្នឹងកើតទុក្ខបានដែរអញ្ចឹងសតិស្មារតីហ្នឹងសំខាន់ណាស់ជាគ្រឿងការពារជារនាំងជាទ្វារជារបងការពារមិនឲ្យអកុសលឬក៏អារម្មណ៍ដែលនាំឲ្យក្តៅក្រហាយហ្នឹងយើងអាចទប់ស្កាត់បានខ្លះបើតែយើងមិនអាចទប់ស្កាត់បានទាំងស្រុងប៉ុន្តែសតិហ្នឹងវាដឹងថាអញបើគិតរឿងនេះទៅវាក្តៅក្រហាយអញ្ចឹងផ្ចង់ចិត្តទៅលើអារម្មណ៍នេះវិញនាំឲ្យចិត្តហ្នឹងជ្រះថ្លាសប្បាយនឹកគុណពុទ្ធទៅសប្បាយនឹកគិតដល់បុណ្យដែលខ្លួនបានធ្វើទៅសប្បាយនៅក្បែរមនុស្សនេះទៅដូចតិចចិត្តដូចស្រស់អញ្ចឹងស្ដាប់ធម៌ទៅបានចម្រើនចំណេះដឹងបញ្ញាញាណអញ្ចឹងទៅអញ្ចឹងទាញចិត្តឲ្យបង្អោនមកនៅក្នុងអារម្មណ៍ណាដែលនាំឲ្យកើតចិត្តជ្រះថ្លាហើយអារម្មណ៍ដែលនាំឲ្យក្តៅក្រហាយអានេះនិយាយដើមអញអានេះវាអញ្ចេះនេះវាអញ្ចោះចេះអញ្ចោះទាំងអាហ្នឹងយើងកាត់បន្ថយវាមកយើងមិនអាចទប់ស្កាត់បានទាំងស្រុងទេរឿងអារម្មណ៍ខាងក្រៅហ្នឹងឧទាហរណ៍ថាបើយើងមានបាបកម្មវាត្រូវតែឮគេថាគេស្ដីឬក៏ត្រូវបាត់បង់របស់នេះរបស់នោះអាហ្នឹងយើងខាត់មិនបានទេប៉ុន្តែអ្វីណាដែលយើងអាចទាញចិត្តបានយើងទាញបង្អោនចូលទៅក្នុងអារម្មណ៍នាំឲ្យកើតសេចក្តីជ្រះថ្លាហ្នឹងចិត្តហ្នឹងវាស្រស់ចិត្តហ្នឹងវាស្រាលពីសេចក្តីទុក្ខទៅហើយបើយើងខ្វះសតិស្មារតីអ្នកគៀចិត្តអ្នកតម្រែតម្រង់អ្នកទាញមកអាហ្នឹងវាភាកច្រើនហ្នឹងគឺចិត្តហ្នឹងវាធ្លាក់ទៅក្នុងរឿងដែលនាំឲ្យក្តៅក្រហល់ក្រហាយនាំឲ្យជាប់ជំពាក់ហើយនឹងនាំឲ្យទោមនស្សនឹងមកហើយតែធ្លាក់ចូលទៅក្នុងផ្លូវនឹងយើងក្តៅក្រហាយច្រើនយើងអត់មានលំនឹងផ្លូវចិត្តយើងផ្ញើសេចក្តីសុខទៅនឹងរបស់ខាងក្រៅទាំងស្រុងគេសរសើរបានយើងសប្បាយហើយស៊ីមានបានទៅបានយើងអូសប្បាយទៅដល់ពេលគេនិន្ទាគេថាគេស្ដីកើតទុកទៅអត់មានកំណត់ដឹងថានឹងធម្មតារលកជីវិតនឹងវាអញ្ចឹងវាអត់បានមានបញ្ញាកំណត់ដឹងថាធម្មតាវាអញ្ចឹងវាឡើងវាចុះអញ្ចឹងយើងគិតថាជីវិតអញត្រូវតែឡើងអញ្ចឹងដល់វាអត់បានវាកើតទុកទៅប៉ុន្តែដែលយើងមានបញ្ញាមានធម៌នៅក្នុងចិត្តហ្នឹងយើងកំណត់ដឹងថាហ្នឹងហើយឡើងជាផលបុណ្យផលនៃការពឹងប្រែងពេលធ្លាក់បាបឲ្យផលហ្នឹងយើងមិនឡើងខ្ពស់តាមរឿងហើយក៏មិនដុនដាបធ្លាក់ចុះតាមរឿងដែលកើតឡើងដែរកំណត់ដឹងថានឹងជារឿងក្នុងលោកតែប៉ុណ្ណឹងអញ្ចឹងយើងអត់ផ្ញើសេចក្តីសុខទាំងស្រុងទៅលើរឿងខាងក្រៅនឹងយើងយកសតិបញ្ញាជាអ្នកជួយផ្ដល់សេចក្តីសុខឲ្យខ្លួនយើងវិញអាហ្នឹងតើយើងសំរឿយរឿយបានអាចទប់ស្កាត់បានណាកុំដូចថាយើងមានអ្នកការពារនៅមុខផ្ទះអញ្ចឹងយើងរឿងរាវចោលអីមិនងាយចូលផ្ទះចិត្តរបស់យើងបានទេអកុសលមួម៉ៅក្តៅក្រហាយអន់សពុនចិត្តជាប់ជំពាក់ហួងហែងប្រកាន់ហ្នឹងវាអត់ងាយចូលក្នុងចិត្តរបស់យើងបានទេដោយសារយើងមានសតិបញ្ញាជួយនៅខាងក្នុងជួយទប់ពីខាងក្នុងទៅ មនុស្សមានបារមីហ្នឹងគឺមនុស្សសន្សំអំពើល្អទាំង10ដែលលោកសូនបាញ់មិញនេះណាអឺសบายចិត្តជ្រះថ្លាមួយនឹងគុណរបស់ព្រះពុទ្ធទាំង10ឬក៏បារមីទាំង10របស់ព្រះសម្មាសម្ពុទ្ធដែលយើងធ្វើពិធីអភិសេកនេះណាដែលយើងសូត្រមិញមិញនេះដែលព្រះពុទ្ធលោកមានបារមីគេស្រឡាញ់គេចូលចិត្តគេគោរពកោតខ្លាចបរិនិព្វាន2000ឆ្នាំហើយគេនៅតែថ្វាយអង្គមណាបារមីខ្លាំងណាស់ណាណាបារមីហ្នឹងមិនមែនបាន free ទេណាបារមីហ្នឹងព្រះអង្គកសាងកសាងហ្នឹងព្រះអង្គកសាងបារមីដែលធ្វើឲ្យព្រះអង្គស្អាតក្នុងបតីរបស់ព្រះអង្គផងឲ្យគេស្រឡាញ់ចូលចិត្តគោរពព្រះអង្គផងទី1ទានលោកចូលចិត្តចែកទានណាមានទ្រព្យមានសម្បត្តិនឹកឃើញថាបើប្រឹងរទៅហើយប៉ុន្តែបើបើបើដល់ពេលត្រូវស្លាប់អត់មានយកអីមកកាក់ម៉ាស៊ីនទៅអញ្ចឹងអឺអញអញរៀនធ្វើទានដើម្បីលះបង់ចិត្តកំណាញ់អញ្ចឹងណាអញ្ចឹងបារមីមួយអឺទី2សិលសិលហ្នឹងលោកអត់មានបៀតបៀនអត់ធ្វើឲ្យអ្នកដតីកើតទុកដោយសារខ្លួនទេអឺគឺថាលោកមានតែជួយសង្គ្រោះអ្នកដតីវិញមិញយើងសុំសិលមិញណាហ្នឹងហើយហើយនឹងទី3បារមីរបស់លោកដែរគឺនៃគមៈលោកចេញបួសចេញបួសទៅវាឆ្ងាយពីរឿងជាប់ជំពាក់ណាញោមណាហ្នឹងហើយហ្នឹងក៏បានមួយដែរបារមីមួយទៀតលោកមានគឺព្រះអង្គឆ្លាតមានបញ្ញាព្រះអង្គឆ្លាតណាស់រឿងរ៉ាវអីមកកើតឡើងដោះពឹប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 ហើយហើយអត់ចេះកាត់ទុកទេអញ្ចឹងណាយើងអាចជួបឲ្យបាក់ចិត្តបាក់ចិត្តហើយដោះដោះឲ្យបាក់ចិត្តទៀតអញ្ចឹងបើព្រះលោកអត់ចេះកាត់ទុកទេលោកមានបញ្ញាហើយមួយទៀតលោកមានវិរិយៈព្យាយាមធ្វើការងារអីមិនចេះដោះដាក់ធុរៈងាយងាយណាសំបីពេលខ្លះលះបង់ជីវិតក៏លោកត្រូវតែទៅធ្វើដែរហើយនឹងបារមីមួយទៀតគឺខន្តីទ្រាំប្របាក់ប្របិនគេធ្វើបាបពាក្យសម្ដីឬក៏ប៉ះពាល់រាងកាយអីយ៉ាងណាទ្រាំព្រោះតែឈឺហ៎ឥឡូវរៀនធ្វើតាមព្រះទៅណោះឥឡូវយើងគិតថាគេធ្វើទុកធ្វើបាបយើងផ្លូវកាយប៉ុន្តែកុំឲ្យអនុញ្ញាតឲ្យគេធ្វើបាបផ្លូវចិត្តយើងណារឿងរ៉ាវមិនល្អចាត់ទុកថាជាផលបាបចាស់ទៅចាស់យើងធ្លាប់ធ្វើអីមិនល្អឥឡូវយើងត្រូវទទួលផលនឹងវិញអញ្ចឹងឥឡូវឲ្យវាហួសទៅចាស់ធ្វើម៉េចបើវាត្រូវអញ្ចឹងណាយើងមិនអាចទប់ស្កាត់បានទេសូម្បីតែព្រះអង្គក៏ទប់បាបកម្មខ្លួនឯងហ្នឹងមិនបានទេណាព្រះហើយទេណាញោមណាព្រះព្រះអង្គត្រូវគេជេរមួយអាទិត្យទៅហ្នឹងហើយត្រូវហ្នឹងហើយក្អួតអីព្រះអង្គអួតឈាមណាអួតឈាមណាមិនធម្មតាទេណាហ្នឹងហើយចង់ចង់ទាញសរុបទាញមកវិញថាដែលមនុស្សមានបារមីហ្នឹងគឺមនុស្សសន្សំអំពើល្អទាំង10ដែលលោកសូនបាញ់មិញនេះណាមិញចូលដល់ខន្តីណាទ្រាំតែមិនទេជីវិតហ្នឹងវាអញ្ចឹងហើយមានសច្ចៈស្មោះត្រង់អឺស្មោះត្រង់ទៅវាបរោស៊ីមួយគ្នាបានយូររស់នៅជាមួយគ្នាបានអង្វែងហើយបើបើបើកុហកគេបានតែម្ដងពីរដងអីទេណាញោមតាអាហ្នឹងរត់គឺថាអាហ្នឹងគេហៅអីដុតស្ពានចោលហើយអឺរស់ស៊ីធ្វើការងារមិនចម្រើនទេហើយនឹងមួយទៀតអធិដ្ឋានអធិដ្ឋានក្នុងចិត្តថាអញបើអញធ្វើតាំងចិត្តថាធ្វើអីគឺអញធ្វើទោះជាមានរឿងរាវណាថាអីមករាំងស្កាត់អីអត់ទេអត់ងាយអត់ងាយអស់សង្ឃឹមទេអត់ងាយបាក់ទឹកចិត្តទេអញ្ចឹងណាបារមីរបស់ព្រះមួយដែរហ្នឹងលោកហៅថាអធិដ្ឋានបារមីបារមីមួយទៀតមេត្តាចិត្តលោកតិចអឺដូចដូចទឹកទឹកស្រះនេះអញ្ចឹងណាគេយកភ្លើងមកដុំមកបោះឲ្យលត់ឈឹបគេយកចន្លោះមកអុចឲ្យឆេះគាត់តែប៉ះស្រះឲ្យលត់ឈឹបអញ្ចឹងណាអត់អត់ឆេះទេស្រះហ្នឹងចិត្តរបស់យើងហ្នឹងវាមិនងាយឆេះណាប៉ុន្តែតើយើងសំទឹកដែរណាតែមិនស្រួលហ្នឹងទឹកទឹកចិត្តរបស់យើងហ្នឹងទឹកទឹកក្នុងកែវដាក់អំបិលតែមួយក្តាប់ប្រៃដល់ពេលបើទឹកក្នុងមួយស្រះនេះដាក់អំបិលមួយប៉ោតប្រៃទេអត់ទេអត់ទេអញ្ចឹងរៀនសំទៅពិបាកដែរណាថាអញ្ចឹងស្រួលទេមែនទេញោមណាណាធ្វើពិបាកហើយនឹងបារមីទី10គឺឧបេក្ខាឧបេក្ខាចិត្តជាកដាលមិនរំភើបពេកពេលគេសរសើរពេលរកស៊ីមានបានអីក៏មិនញាប់ញ័រពេកដែរណាហើយពេលណារកស៊ីខាតក៏មិនជាពិបាកចិត្តតឹងទ្រូងអីពេកដែរកដាលកំណត់ដឹងថាជីវិតរបស់យើងនឹង ដូចជាផែនដីអញ្ចឹងពេលខ្លះគេបាចផ្កាដាក់ពេលខ្លះគេបន្ទូបងលិមួកដាក់ជីវិតយើងហ្នឹងវាមានពេលខ្លះឡើងវាមានពេលខ្លះមិនហីចុះអញ្ចឹងបើពេលឡើងក៏កុំជោបើពេលចុះក៏កុំដោននៅនឹងពេកហ្នឹងហើយកំណត់ដឹងថាស្អីទាំងអស់មិនទៀងទេដូចពពកមកបាំងថ្ងៃអញ្ចឹងបើបាំងហើយក៏វាមិនញាតិញោមបាំងមួយផ្លែទៅក៏មិនទៅក៏រសាត់បាត់ទៅយ៉ាងណារឿងល្អក្តីរឿងអាក្រក់ក្តីមកកាន់ជីវិតយើងវាអត់ទៀងទេព្រមអនុញ្ញាតឲ្យវារសាត់តែមែនទេញោមណាកុំតោងវាអីហីព្រមឲ្យវាទៅមកទៅព្យុះភ្លៀងហ្នឹងកុំតោងក៏តោងវាតាមយើងហើយរឿងរ៉ាវហ្នឹងណាអញ្ចឹងក៏លរៀនប្រឡែងណាហ្នឹងហើយអនុមោទនាហើយព្រះសីវលីលោកមានបុណ្យមួយដែលគេស្រឡាញ់គេចូលចិត្តគឺលោកចូលចិត្តចែកទានជាតិណាណាអញ្ចឹងលោកជាតិមួយនោះលោកអត់មានអីទេក្រទេទៅរកអឺរៀនព្រៃទៅរកឃ្មុំនៅព្រៃត្រឡប់មកវិញគេសុំទិញទឹកឃ្មុំរបស់គាត់ណាហើយគេហើយសុំថ្លៃទៀតណាទឹកឃ្មុំហ្នឹងតថ្លៃតាំងពីមួយកហបណៈដូច1ដុល្លារ2ដុល្លាររហូតដល់10ដល់100ដល់1000ហើយគាត់សួរគេថាហេហើយទិញទិញទឹកឃ្មុំព្រៃហ្នឹងយកទៅធ្វើអីក៏ហ៊ានម៉េះតែអត់ទេខ្ញុំខ្ញុំយកទៅធ្វើចង្ហាន់ថ្វាយពុទ្ធរួមទាំងភិក្ខុសង្ឃច្រើនព្រះអង្គហើយខ្វះតែទឹកឃ្មុំព្រៃហ្នឹងមួយមុខទេពីព្រោះខ្ញុំធ្វើអឺប៉ុណ្ណាំងជាមួយស្ដេចក្នុងសម័យហ្នឹងណារាហ្នឹងណារាហ្នឹងចង់ធ្វើល្អជាងស្ដេចហើយនៅខ្វះតែទឹកឃ្មុំព្រៃហ្នឹងមួយដែលអញ្ចឹងព្រះសីវលីកាលហ្នឹងជាព្រានព្រៃហ្នឹងថាទៅឥឡូវខ្ញុំអត់លក់ទេខ្ញុំអីខ្ញុំអីខ្ញុំចូលចូលបន់ចូលបន់ប៉ុន្តែប្រាថ្នាជាតិណាណាឲ្យមានគេស្រឡាញ់គេចូលចិត្តមានលៀបមានសក្ការៈច្រើនអញ្ចឹងណាហើយក្នុងជាតិកំណើតបន្តទៀតទៅលោកមានចិត្តអនុគ្រោះច្រើនហើយលោកមានមេត្តាចិត្តហ្នឹងទលំទលាយដូចថាស្រឡាញ់មនុស្សអត់អត់មានកំណត់ព្រំដែនតឡាបងអញប្អូនអញញាតអញអត់ទេលោកគិតថាទាំងអស់គ្នាសុទ្ធតែជាញាតរបស់លោកហើយលោកជួយទាំងអស់គ្នាអញ្ចឹងទៅដល់ប្រតិរបស់លោកទលាយអញ្ចឹងចិត្តរបស់លោកទលាយអញ្ចឹងមនុស្សចូលមកក្នុងបេះដូងលោកក៏ច្រើនដែរអញ្ចឹងបានលោកអាចទាញមនុស្សឲ្យស្រឡាញ់លោកច្រើនហើយអឺដោយសារអំណាចផលនៃទានហ្នឹងទៅណាក៏គេប្រគេនអីឆាន់ចូលព្រៃខ្មោចក៏ខ្មោចយកចង្ហាន់មកប្រគេនដែរបនលោកហើយបើបើព្រះអង្គត្រូវទៅណាមកនៃកាត់ព្រៃព្រះអង្គហៅព្រះសីវលីទៅហើយព្រោះព្រះសីវលីទៅណាក៏គេស្រឡាញ់គេចូលចិត្តមិនតែមនុស្សទេសូម្បីតែទេវតាអមនុស្សក៏មកនិមិត្តខ្លួនធ្វើជាមនុស្សយកចង្ហាន់ប្រគេនលោកចឹងទៅដូចថាស្រឡាញ់ណាស្រឡាញ់ណាខ្មែរយើងគេហៅមនុស្សមនុស្សអីគេមនុស្សមានអីមនុស្សមានអីវិជាប្រៃមនុស្សមានអីមើលអំណោយអំណោយទៀនមើលទៅវាគួរឲ្យគួរឲ្យស្រឡាញ់អញ្ចឹងណាគួរឲ្យរាប់អានអញ្ចឹងណាប៉ុន្តែមនុស្សហ្នឹងតតែមិនបានបានធ្វើឲ្យគេចង់រាប់អានហ្នឹងមនុស្សមិនមិនដឹងហើយមនុស្សក្តីស្រឡាញ់ជារួមគឺមនុស្សហ្នឹងបានធ្វើបន់ទុកធ្វើបន់ល្អមកច្រើនទៅទៅណាមកណាគេស្រឡាញ់គេចូលចិត្តគេរាប់អានមានរបស់មានទ្រព្យអីបើអ្នកនឹងធ្លាប់ធ្វើទៀនងាយបាត់ទេបើតែយើងធ្លាប់លួចគេគេយកលួចវិញហើយចាជាបើនិយាយពីក្នុងគេហៅថាឋានៈពីព្រោះព្រះអង្គអឺមានគេហៅស្អីមិនមែនខ្មែរយើងបើភាសាអង្កគេហៅមេក្រុមឬក៏ថាស្មាទោះថាជា brand ambassador មួយចាស់ឧទាហរណ៍ឬក៏បើព្រះសីវលីនេះលោកកំពូលផ្នែកខាងអ្នកមានលៀបក្នុងចំណោមប្រសង់រាប់លានអង្គហ្នឹងមានតែមួយអង្គហ្នឹងឯងដែលមានលៀបសក្ការៈទៅណាក៏មិនខ្វះគេស្រឡាញ់គេចូលចិត្តគេប្រគេនហ្នឹងណាបើព្រះសារីបុត្រលោកជំនាញផ្នែកខាងបញ្ញាព្រះមោគលានเป็นជំនាញផ្នែកសម្ដែងរិទ្ធចឹងទៅហ្នឹងហើយហើយព្រះព្រះសីវលីនេះលោកសុំប្រាថ្នាតាំងពីជួបពុទ្ធដំបូងមកលោកថាសុំតំណែងមួយគឺសុំតំណែងជាអេតតកៈដែលខ្មែរយើងចូលចិត្តហៅរៀងខុសឯកតកម្មសោះលឺហ៎បំបែកឯកតកម្មផ្នែកនេះផ្នែកនោះលោកបំបែកឯកតកម្មផ្នែកមានលៀបយល់ទេយ៉ាងយល់ទេយល់ទេហ្នឹងហើយអនុមោទនាសម្បានសេចក្តីសុខចម្រើនទាំងអស់គ្នាណាចាស់ទៀតទាំងអស់គ្នាណា ខាត់មិនបានពេលល្ងាចមកដល់ថ្ងៃក៏ត្រូវលិចពេលស្លឹកឈើឡើងលឿងទុំដល់ពេលត្រូវជ្រុះរុះរយពេលណាអស់ហេតុ សង្ខារទាំងឡាយក៏ប្រែប្រួលទៅខាត់អង្វរក៏ខាត់មិនបានអ្នកនៅតែថែរក្សាការពារឲ្យអស់ពីសមត្ថភាពអ្នកតែអ្នកមិនអាចហួងហែងកុំឲ្យវាប្រែប្រួលបានទេក្នុងលោកនេះគ្មានអ្នកណាម្នាក់អាចទប់ស្កាត់អនិច្ចតាធម៌បានឡើយពេលបុណ្យអស់អាយុសង្ខារក៏ត្រូវរលត់ដូចចង្គៀងអស់ប្រេងត្រូវរលត់ដូច្នោះឯងទោះអ្នកយំអង្វរស្លាប់ទាំងខ្លួនទៀតក៏ហៅត្រឡប់មកវិញមិនបានម្យ៉ាងទៀតការប្រែប្រួលមិនប្រាប់អ្នកជាមុនទេមិនអាចកំណត់ថាត្រូវប្រែប្រួលពេលនេះពេលនោះឡើយដល់ពេលទៅក៏ទៅពេលខ្លះមិនទាំងបានលាគ្នាមួយម៉ាត់ផងដូច្នេះហើយយើងម្នាក់ម្នាក់ត្រូវរៀនត្រៀមចិត្តថាគ្រប់យ៉ាងសុទ្ធតែប្រែប្រួលគ្រាន់តែមុននិងក្រោយយូរឬក៏ឆាប់ប៉ុណ្ណោះបើយើងបានពិចារណារឿយៗពេលការប្រែប្រួលនោះមកដល់ក៏មិនសូវមានទុក្ខខ្លាំងតែបើមិនបានពិចារណាឲ្យបានរឿយៗទេពេលការប្រែប្រួលនោះមកដល់អ្នកនឹងមានទុក្ខសោកខ្លាំងមិនខានក្នុងពេលបច្ចុប្បន្នឥឡូវនេះយើងអាចសន្មតថារបស់នេះរបស់នោះជារបស់យើងតែយើងមិនអាចហាមឃាត់ការប្រែប្រួលបានទេដូចជាពេលដែលត្រូវអស់ភ្លើងក៏ត្រូវរលត់ពេលណាអស់ហេតុសង្ខារក៏ត្រូវប្រែប្រួលផ្លាស់ប្ដូរទៅវិញហាមមិនបាននេះជាដំណើរនៃធម្មជាតិហួសហើយអតីតកាលល្អក្តីមិនល្អក្តីបានកន្លងហួសទៅហើយទោះបីអ្នកស្ដាយប៉ុណ្ណាក៏ទាញមកវិញមិនបានដែរអនុញ្ញាតឲ្យវាប្រែប្រួលតាមដំណើរនៃធម្មជាតិរបស់វារឿងល្អជាផលនៃកម្មល្អដែលអ្នកបានសាងរឿងមិនល្អជាផលនៃអកុសលកម្មដែលអ្នកបានប្រព្រឹត្តពីមុនមកជីវិតរបស់មនុស្សម្នាក់ម្នាក់ប្រព្រឹត្តទៅតាមកម្លាំងកម្មដែលខ្លួនបានធ្វើពីអតីតផងកម្មក្នុងពេលបច្ចុប្បន្នផងអ្នកមិនអាចរត់គេចពីផលនៃកម្មបានឡើយរឿងខ្លះកើតឡើងហួសពីការស្មានរបស់អ្នកហើយអ្នកគ្មានសមត្ថភាពទៅបង្គាប់បញ្ជារឿងខាងក្រៅបានទាំងស្រុងទេកម្លាំងអ្វីស្មើដោយកម្លាំងកម្មមិនមានឡើយណដ្ឋិកម្មੰសមੰពលំបើមានហេតុគ្រប់គ្រាន់រឿងនឹងកើតឡើងអ្វីៗមិនមែនជារឿងចៃដន្យទេបើអ្នកបានជួបរឿងមិនល្អហើយហើយអ្នកកើតចិត្តមួម៉ៅក្តៅក្រហាយអ្នកបានបង្កើនទុក្ខនោះឲ្យមានទម្ងន់ទ្វេដងរឿងក៏អាក្រក់ចិត្តក៏មួម៉ៅទុក្ខទាំងកាយទុក្ខទាំងចិត្តណាស់ហើយចុះរឿងបានកន្លងផុតទៅហើយចាត់ទុកជាមេរៀនជាបទពិសោធន៍សម្រាប់ការសម្រេចចិត្តលើកក្រោយចាប់ផ្ដើមសារជាថ្មីគិតរឿងថ្មីនិយាយរឿងថ្មី ធ្វើកិច្ចការងារថ្មីលទ្ធផលក៏បានថ្មីដែរអតីតកាលមិនមែនជាផ្ទះសម្រាប់អ្នកនៅទេវាគ្រាន់តែជាស្រមោលទេតើតែបើរឿងអតីតកាលនោះជារឿងល្អជារឿងបុណ្យកុសលអ្នកអាចចងចាំនិងរំលឹករំលើកដល់អំពើល្អនោះរឿយរឿយដើម្បីឲ្យចិត្តបានរីករាយម្ដងទៀតបានបុណ្យម្ដងទៀតអស់ពីសមត្ថភាពខ្ញុំហើយព្យាយាមបំពេញតួនាទីអ្នកឲ្យអស់ពីកម្លាំងកាយកម្លាំងចិត្តធ្វើការងារឲ្យបានល្អមើលថែគ្រួសារឲ្យបានត្រឹមត្រូវជួយមិត្តភក្តិតាមអ្វីដែលអ្នកអាចធ្វើបានតែអ្នកក៏ត្រូវដឹងដែរថាអ្នកមិនអាចធ្វើបានគ្រប់រឿងបានទេមិនអាចបង្គាប់បញ្ជាឬបង្ខំឲ្យអ្វីអ្វីបានដូចចិត្តអ្នកចង់គ្រប់រឿងបានឡើយអ្វីអ្វីមានហេតុគ្រប់គ្រាន់ទើបកើតឡើងបានពេលខ្លះអ្នកគិតថារឿងនឹងបានល្អតែបែរជាខូចបងអស់ទៅវិញអ្វីអ្វីប៉ាន់ស្មានមិនត្រូវទេបើបុណ្យអ្នកគ្រប់ការព្យាយាមដល់កម្រិតការងារនោះបានសម្រេចតែបើបុណ្យអ្នកមិនគ្រប់ការព្យាយាមក៏មិនទាន់ដល់កម្រិតសេចក្តីប្រាថ្នាមិនបានសម្រេចឡើយមួយវិញទៀតពេលខ្លះអ្នកចង់ឲ្យគេល្អតែមិនប្រកាសថាគេចង់ល្អដូចអ្នកគិតទេសត្វលោកមានសម្ពាធកម្មផ្សេងផ្សេងគ្នាមានឧបនិស្ស័យសន្សំមកខុសគ្នាអ្នកខ្លះមានគេជួយតែគ្មានបុណ្យឲ្យគេជួយបានអ្នកចង់ឲ្យគេបានល្អតែបើគេមិនព្រមធ្វើល្អដោយខ្លួនឯងក៏គេនៅតែមិនអាចកែប្រែជីវិតគេបានអ្នកមិនអាចទទួលផលកម្មជំនួសគេបានឡើយអ្នកណាសាងកម្មណាត្រូវទទួលផលនៃកម្មនោះវិញដោយខ្លួនឯងគ្មានអ្នកណាទទួលជំនួសអ្នកណាឡើយរៀនព្រមទទួលស្គាល់ការពិតថាខ្ញុំប្រឹងអស់ពីសមត្ថភាពរបស់ខ្ញុំត្រឹមនឹងហើយសត្វលោកមានកម្មជារបស់ខ្លួនពាក្យថាអារម្មណ៍មិននឹងណហ្នឹងបើនិយាយឲ្យត្រូវនិយាយថាចិត្តមិននឹងណត្រូវជាងពីព្រោះអារម្មណ៍សំដៅទៅលើអ្វីអ្វីនៅខាងក្រៅរូបសម្លេងរឿងរ៉ាវអីទាំងអស់ហ្នឹងវាកើតលិចដែតលិចដែតធម្មតារបស់វាប៉ុន្តែចិត្តរបស់យើងដែលតាមវាទៅវាធ្វើឲ្យវារវើរវាយគិតច្រើនស្មុគស្មាញដែតដងតាមរឿងទាំងអស់ហ្នឹងយើងអត់បានខាត់រារាំងការពារកុំឲ្យវាធ្លាក់ទៅក្នុងអំណាចនៃអារម្មណ៍នៃរឿងរ៉ាវទាំងអស់ហ្នឹងអញ្ចឹងជាធម្មតារឿងវាកើតឡើងជាបន្តបន្ទាប់នេះបន្តិចនោះបន្តិចល្អខ្លះក្រក់ខ្លះគេសរសើរខ្លះគេនិន្ទាខ្លះជារឿងធម្មតា យើងទៅខាត់រឿងទាំងអស់ហ្នឹងមិនបានទេប៉ុន្តែអ្វីដែលយើងអាចធ្វើបានគឺរក្សាចិត្តបើអារម្មណ៍ហ្នឹងវាគិតទៅនាំឲ្យក្តៅក្រហល់ក្រហាយមួម៉ៅអាហ្នឹងយើងទុកម្ដុំទៅយើងផ្ដោតផ្ចង់អារម្មណ៍មកលើរឿងណាដែលនាំឲ្យចិត្តជ្រះថ្លាសប្បាយរីករាយឧទាហរណ៍ថាការប្រឹងប្រែងការតស៊ូគុណពុកគុណម្ដាយគុណបរតនត្រ័យរឿងដែលយើងត្រូវធ្វើភារកិច្ចដែលត្រូវបំពេញយកចិត្តមកផ្ដោតលើអាហ្នឹងទៅវា automatic អារឿងរ៉ាវអត់ប្រយោជន៍រឿងមួម៉ៅក្តៅក្រហាយហ្នឹងវារសាត់បាត់ទៅហើយអារឿងហ្នឹងរីកធំដោយសារចិត្តយើងចេះតែផ្ដោតចេះតែគិតចេះតែរំលឹករំលើកវារឿងហ្នឹងចេះតែផុសផុលឡើងប៉ុន្តែបើយើងផ្ដោតទៅលើរឿងណាដែលជារឿងមានប្រយោជន៍រឿងមានប្រយោជន៍ហ្នឹងដុះដាលឡើងអារឿងអត់ប្រយោជន៍ហ្នឹងក៏រសាត់បាត់ទៅអញ្ចឹងវានៅលើយើងចេះពន្យល់ខ្លួនឯងថាធ្វើម៉េចដើម្បីទម្លាក់រឿងសៅមួម៉ៅសៅមងហ្នឹងហើយមកផ្ចង់មកលើរឿងដែលនាំឲ្យជ្រះថ្លាឧទាហរណ៍ថាយើងមានមិត្តភ័ក្តិល្អយើងទៅកន្លែងនាំឲ្យកើតចិត្តជ្រះថ្លាយើងទៅវត្តបូជាផ្កាយើងទៅរៀនសូត្រយើងទៅស្ដាប់ការណែនាំការបង្ហាត់បង្ហាញចឹងទៅចឹងចិត្តហ្នឹងវាផ្ដោតទៅលើរឿងនាំឲ្យរីករាយជ្រះថ្លាវាធ្វើឲ្យចិត្តហ្នឹងស្រស់វាធ្វើឲ្យចិត្តហ្នឹងមានកម្លាំងមានពន្លឺអាចនឹងរឹងមាំហើយអាចធ្វើឲ្យមានបញ្ញាអាចពិចារណាដោះស្រាយបញ្ហាបានល្អជាងដែលរវើរវាយគិតទៅក្នុងរឿងដែលនាំឲ្យក្តៅក្រហាយហ្នឹងចឹងជាប្រចាំយើងមានតួនាទីមួយរៀបចំចិត្តគំនិតតោងយកអារម្មណ៍ណាដែលនាំឲ្យជ្រះថ្លាហើយចាកចេញពីអារម្មណ៍ដែលនាំឲ្យមួម៉ៅក្តៅក្រហាយតែបើថាយើងមិនអាចប្រកបវិជាបានទាំងស្រុងមែនអារម្មណ៍ដែលកើតឡើងក្នុងជីវិតនឹងវាមានល្អខ្លះអាក្រក់ខ្លះយើងមិនអាចទៅរារាំងខាត់ខាំងបានទេប៉ុន្តែឧទាហរណ៍ថាបើវាកើតមកហើយក៏ឲ្យវារលត់ទៅកើតមកហើយក៏ឲ្យវារលត់ទៅយើងកុំឲ្យវាតោងទៅលើអារម្មណ៍ហ្នឹងដែលមិនល្អនឹងច្រើនពេកហើយបើតោងគឺតោងទៅលើអារម្មណ៍ណាដែលនាំឲ្យជ្រះថ្លាសប្បាយរីករាយក្នុងបុណ្យកុសលបើវាទាញទៅក្នុងសបាយដែរប៉ុន្តែសបាយផ្លូវខុសអាហ្នឹងក៏នាំឲ្យគ្រោះថ្នាក់ក្នុងពេលក្រោយដែរអញ្ចឹងយើងរៀនរក្សាចិត្តឲ្យស្ថិតនៅក្នុងកុសលធម៌ស្រស់ជ្រះថ្លានឹងយើងមិនសូវមួម៉ៅសៅហ្មងមិនសូវរវើរវាយទេអាហារផ្លូវចិត្តភាគ4ពពកមកបាំងប្រច័នមួយរយៈពេលខ្លីរួចក៏រសាត់បាត់ទៅរឿងរ៉ាវទាំងឡាយមកដល់ជីវិតអ្នកមួយរយៈពេលរួចក៏កន្លងហួសទៅមិននៅជាមួយអ្នកយូរទេតែបើអ្នកអោបក្រសោបវាទុករឿងសៅមងនោះនឹងនៅជាមួយអ្នកយូរមិនខានអ្នកខ្លះរសេមរសាមច្រើនសម្រេចចិត្តមិនច្បាស់លាស់យូរៗទៅក្លាយជាទម្លាប់មិនល្អធ្វើឲ្យចិត្តសាំញ៉ាំច្រើនគិតឲ្យបានច្បាស់បើរើសមួយណាឲ្យប្រកាសមួយនឹងកុំដូរចុះដូរឡើងដល់ផ្លូវបត់អ្នកត្រូវតែសម្រេចចិត្តបត់ឆ្វេងឬក៏ត្រូវបត់ស្ដាំរើសបានតែមួយយៈក្នុងល្ខោនមិនគួរឲ្យខ្លាចដូចយៈក្នុងចិត្តពោលគឺកំហឹងនោះទេ កំហឹងបានដុតចិត្តអ្នកឲ្យក្តៅក្រហល់ក្រហាយហើយរាលដាលភាពក្តៅក្រហាយនោះដល់អ្នកដទៃទៀតផងកំហឹងនាំឲ្យអ្នកសាងកំហុសដែលនាំឲ្យមានវិបដិសារៈនៅពេលក្រោយនិងបង្កជាពីវេរាវែងឆ្ងាយទៅក្នុងអនាគតរូបស្អាតតែចិត្តអាក្រក់ចាត់ទុកជាមនុស្សអាក្រក់រូបមិនស្អាតតែសន្តានចិត្តល្អចាត់ទុកជាមនុស្សល្អអ្នកខ្លះសម្បូរបុណ្យរូបក៏ស្អាតចិត្តក៏ល្អតែអ្នកខ្លះខ្វះបុណ្យចាស់កើតមករូបមិនស្អាតហើយថែមទាំងចិត្តអាក្រក់ទៀតគឺមិនបានធ្វើបុណ្យថ្មីផឹកសុរានាំឲ្យខាតទ្រព្យខូចសុខភាពខ្សោយសតិហើយអាយុខ្លីមនុស្សភាគច្រើនដឹងដែរតែនៅចង់សប្បាយទម្រាំដឹងខ្លួនមេរោគពេញខ្លួនហួសពេលបាត់ទៅហើយមនុស្សចាស់ផឹកបង្ហាញក្មេងក្មេងក៏ផឹកតាមសុរាបំផ្លាញព្រលឹងមនុស្សហើយបំផ្លាញព្រលឹងជាតិអាហារផ្លូវចិត្តភាគ4ការនិយាយស្ដីដោយខ្វះការពិចារណាក្លាយជាអាវុធប្រហារផ្លូវចិត្តអ្នកដទៃផងជាទឹកបន្សាបតម្លៃខ្លួនឯងផងនិងជាបាបកម្មផងរៀនរក្សាសម្ដីអ្នកឲ្យបានល្អព្រោះវាឆ្លុះបញ្ចាំងពីតម្លៃរបស់អ្នកផ្ទាល់ពេលបុណ្យឲ្យផលអ្នកជួបរឿងល្អដែលគេតែងតែហៅថារាសីឡើងតែពេលបាបឲ្យផលអ្នកជួបរឿងមិនល្អដែលគេតែងហៅថារាសីចុះចង់បានរាសីខ្ពស់រៀនធ្វើចិត្តឲ្យជ្រះថ្លាកាយវាចាឲ្យល្អបើខ្សោយបុណ្យចាស់កុំភ្លេចខំសាងបុណ្យថ្មីរលកទឹកឡើងចុះតាមដំណើរនៃធម្មជាតិរឿងល្អរឿងអាក្រក់ចេញចូលតាមកម្លាំងកម្មអ្វីៗមិនទៀងទាត់ទេកើតហើយត្រូវរលត់ទៅវិញកុំចាប់ប្រកាន់វាមាំពេកអីព្រមឲ្យវារលត់ទៅចុះសេចក្តីស្លាប់គ្មានអ្នកណាត្រូវការតែក៏គ្មានអ្នកណាជៀសរួចឡើយទ្រព្យសម្បត្តិជាទីពឹងពំនាក់នៅពេលបច្ចុប្បន្នបុណ្យកុសលជាទីពឹងពំនាក់ក្នុងដំណើរសង្សារវដ្តក៏មានសេចក្តីប្រមាទក្នុងការសាងបុណ្យឡើយទ្រព្យបន្តិចបន្តួចមិនអាចយកទៅតាមខ្លួនអ្នកស្លាប់បានឡើយខំរកទ្រព្យដើម្បីចិញ្ចឹមជីវិតតែកុំភ្លេចសន្សំបុណ្យគ្រាន់បានជាទីពឹងទៅក្នុងលោកខាងនេះពាក្យថាកាត់ចិត្តស្រួលថាតែពិបាកធ្វើសតិប្រាប់ចិត្តឲ្យចាកចេញពីរឿងចាស់មកគិតរឿងថ្មីបញ្ញាពន្យល់ចិត្តឲ្យព្រមទទួលយកការពិតធម៌ពីរគឺសតិបានដល់ការរលឹកដឹងសម្បជញ្ញៈបានដល់បញ្ញា ជាធម៌មានឧបការៈច្រើនសម្រាប់ជីវិតរស់នៅជំងឺផ្លូវចិត្តធ្វើឲ្យអ្នកល្វើយអស់កម្លាំងលែងឃ្លានបាយលែងឃ្លានទឹកអ្នកត្រូវប្រឹងងើបឡើងខំញ៉ាំខំដើរទៅមុខជំនះភាពទន់ជ្រាយនៃរាងកាយពង្រឹងកម្លាំងចិត្តអ្នកនឹងអាចយកឈ្នះវាមិនខានកាលនៅក្មេងមិនសូវចេះគិតតែសប្បាយច្រើនពេលធំឡើងគិតច្រើនបែរជាសប្បាយតិចគិតច្រើនចុះតែគិតឲ្យត្រូវគិតឲ្យល្អគិតប្រកបដោយបញ្ញាការគិតនោះនាំមកនូវសេចក្តីសុខមកវិញអាហារផ្លូវចិត្តភាគ4ពពកមកបាំងប្រច័នមួយរយៈពេលតូចរួចក៏រសាត់បាត់ទៅរឿងរ៉ាវទាំងឡាយមកដល់ជីវិតអ្នកមួយរយៈពេលរួចក៏កន្លងហួសទៅមិននៅជាមួយអ្នកយូរទេតែបើអ្នកអោបក្រសោបវាទុករឿងសៅហ្មងនោះនឹងនៅជាមួយអ្នកយូរមិនខានអ្នកខ្លះរស៊ីមរសាមច្រើនសម្រាប់ចិត្តមិនច្បាស់លាស់យូរទៅក្លាយជាទម្លាប់មិនល្អធ្វើឲ្យចិត្តសាំញ៉ាំច្រើនគិតឲ្យច្បាស់បើរើសមួយណាឲ្យប្រកាសមួយនឹងកុំដូរចុះដូរឡើងដល់ផ្លូវបត់អ្នកត្រូវតែសម្រេចចិត្តបត់ឆ្វេងឬបត់ស្ដាំរើសបានតែមួយបុណ្យជួយអ្នកឲ្យជួបមនុស្សល្អឲ្យសម្រេចចិត្តត្រូវឲ្យការងារងាយនឹងបានសម្រេចផលព្យាយាមសាងបុណ្យឲ្យបានរឿយរឿយបុណ្យមិនភ្លេចម្ចាស់វាទេរបៀបគិតឆ្នៃជីវិតអ្នកបើអ្នកទម្លាប់គិតបែបណាខ្សែជីវិតអ្នកនឹងធ្លាក់ក្នុងគន្លងនោះដែរទម្លាប់សន្សំចិត្តល្អចិត្តជាកុសលចិត្តតស៊ូព្យាយាមធ្វើវាឲ្យជាទម្លាប់ក្នុងជីវិតអ្នកអ្នកខ្លះអង្គុយបង្កើតរឿងមកបន្លាចចិត្តខ្លួនឯងអ្នកមិនអាចគ្រប់គ្រងអនាគតកាលបានទាំងស្រុងទេប្រុងប្រៀបតែក៏ត្រូវចេះព្រមតាមជាក់ស្ដែងទើបមិនសូវកើតទុក្ខខ្លាំងចិត្តមួម៉ៅច្រើនទៅរារាំងបុណ្យចាស់មិនងាយឲ្យផលបុណ្យខ្លាចមុខអ្នកមួម៉ៅច្រើនរូបស្អាតតែចិត្តអាក្រក់ចាត់ទុកជាមនុស្សអាក្រក់រូបមិនស្អាតតែសន្តានចិត្តល្អចាត់ទុកជាមនុស្សល្អអ្នកខ្លះសម្បូរបុណ្យរូបក៏ស្អាតចិត្តក៏ល្អអ្នកខ្លះខ្វះបុណ្យចាស់កើតមករូបមិនស្អាតហើយចិត្តអាក្រក់ទៀតព្រោះមិនបានធ្វើបុណ្យថ្មីវាសនាជីវិតមនុស្សម្នាក់ម្នាក់ខ្ពស់ទាបមិនដូចគ្នាទេតាមកម្លាំងបុណ្យនិងការព្យាយាមពេលបច្ចុប្បន្នរីករាយនឹងអ្វីដែលអ្នករកបានជួយដល់អ្នកខ្វះខាត សប្បាយចិត្តចំពោះសេចក្តីសុខរបស់អ្នកដទៃពេលស្លាប់ទៅគ្មានយកអ្វីទៅតាមខ្លួនបានបន្តិចបន្តួចឡើយមិត្តភាពជាផ្នែកដ៏សំខាន់នៃជីវិតការជ្រើសរើសមនុស្សត្រូវដែលលោកហៅថាកល្យាណមិត្តអាចជួយកំណត់ជោគវាសនាជីវិតអ្នកបានមនុស្សមិនល្អនាំឲ្យយើងកើតបាបដែលធ្វើឲ្យយើងអន្តរាយឆ្លៀតពេលមើលថែរក្សាផ្លូវចិត្តអ្នកកុំបណ្ដោយឲ្យវារងគ្រោះខ្លាំងរហូតពិបាកសង្គ្រោះកុំរវល់ដល់ថ្នាក់រកពេលស្លាប់មិនបានកុសលធម៌គុណធម៌ជាជំរកដ៏ប្រសើរជាគ្រឿងការពារជាគ្រឿងអលង្ការរបស់ចិត្ត